ស្សនាព្រឹត្តិការណ៍ជាមួយខ្ញុំបងប្អូនគ្នាដែលកំពុងធ្វើដំណើរវិស័យការជីឡាតអត់កើតទេគឺមានតែព្រឹត្តិធ្លាក់ទេអូអាយខ្ញុំនេះព្រឹត្តិធ្លាក់ប្រងព្រាតសុខាយទេលើងចាប់ដើមរត់ហើយ